្វែងយល់អំពីអត្ថប្រយោជន៍សម្រាប់កម្មករកម្មការនីកាត់ដេរដោយសង្ខេបវិស័យកាត់ដេរនិងវាយនភ័ណ្ឌជាវិស័យដ៏សំខាន់មួយក្នុងការអភិវឌ្ឍសេដ្ឋកិច្ចឲ្យមានការរីកចម្រើនបច្ចុប្បន្នវិស័យនេះបានបង្កើតការងារចំនួន770,000ជូនប្រជាជនកម្ពុជានិងមានទំហំនៃការនាំចេញប្រមាណជាង5000លានដុល្លារស្មើនឹង 54% នៃការនាំចេញសរុបសម្រាប់ឆ្នាំ2014ដោយមើលឃើញពីសារៈសំខាន់នៃវិស័យកាត់ដេរនិងវាយនភ័ណ្ឌរាជរដ្ឋាភិបាលបានអនុវត្តគោលនយោបាយនិងកម្មវិធីកំណែទម្រង់មួយចំនួនដូចជាការបង្កើនប្រាក់ខែអបបរមាពី70ដុល្លាររហូតដល់140ដុល្លារសម្រាប់ឆ្នាំ2016ដើម្បីធានាឲ្យកម្មករកម្មការិនីមានជីវភាពថ្លៃថ្នូរការបង្កើនបេឡាសន្តិសុខសង្គមដើម្បីផ្ដល់ការធានារ៉ាប់រងសុខភាពជួយដោះស្រាយជីវភាពនៅពេលមានគ្រោះថ្នាក់ជាយថាហេតុនិងផ្ដល់នូវប្រាក់សោធននិវត្តន៍ដល់សមរម្យមួយការជួយឧបត្ថម្ភមួយចំនួនដើម្បីកាត់បន្ថយការចំណាយប្រចាំថ្ងៃដូចជាការកំណត់ថ្លៃអគ្គិសនីនៅត្រឹម610រៀលក្នុង1គីឡូវ៉ាត់ម៉ោងនិងការពង្រីកបណ្ដាញទឹកស្អាតដល់ផ្ទះកម្មករកម្មការិនីគ្រប់គ្នាការបង្កើតច្បាប់ដើម្បីការពារសិទ្ធិនិងប្រយោជន៍របស់កម្មករកម្មការិនីដូចជាការកំណត់ថ្លៃជួលផ្ទះការរៀបចំឲ្យមានក្រុមប្រឹក្សាអាជ្ញាកណ្ដាលការបង្កើតច្បាប់ការងារនិងច្បាប់សហជីពជាដើមដូច្នេះដើម្បីពង្រឹងវិស័យកាត់ដេរនិងវាយនភ័ណ្ឌនិងធ្វើឲ្យកម្ពុជាក្លាយជាគោលដៅវិនិយោគដ៏សំខាន់មួយរាជរដ្ឋាភិបាលនិយោជកនិងកម្មករកម្មការិនីទាំងអស់ត្រូវសហការនិងពិភាក្សាគ្នាឲ្យបានស្អិតរមួតក្នុងគោលបំណងដោះស្រាយជម្លោះដោយសន្តិវិធីនិងដើម្បីឈានទៅរកការអភិវឌ្ឍរីកចម្រើន។